សួស្តីបងប្អូនប្រធានបទយើងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងការងារហើយចំណងជើងនៃប្រធានបទនេះគឺការងារ10មុខដែលមិនទាមទារបទពិសោធន៍ហើយការងារនេះគឺត្រូវសម្រាប់អ្នកដែលរៀនចប់ថ្នាក់ទី12ណារៀនចប់ថ្នាក់ទី12ខ្ញុំគិតថាវីដេអូមួយនេះខ្ញុំព្យាយាមធ្វើឡើងគឺក្នុងគោលបំណងដើម្បីផ្ដល់ជាប្រយោជន៍សម្រាប់អ្នកដែលរៀនចប់ថ្នាក់ទី12ជាពិសេសសិស្សានុសិស្សដែលគាត់ជាអ្នកក្រីក្រឬក៏អ្នកដែលមកពីតាមខេត្តណាគាត់ចង់រៀនបន្តពេលដែលគាត់រៀនចប់12ទៅមិនថាគាត់ជាប់មិនថាគាត់ធ្លាក់ប៉ុន្តែគាត់ចង់រៀនបន្តទៀតគាត់ចង់ស្វែងរកឱកាសនៅក្នុងទីក្រុងជាទូទៅមានមុខរបរ10ដែលខ្ញុំលើកយកមកនេះខ្ញុំគិតថាអាចជួយសម្រួលដល់សិស្សយើងដែលរៀនចប់ថ្នាក់ទី12ទៅគឺគាត់អាចមកទីក្រុងឬក៏គាត់អាចទៅទីប្រជុំជនគាត់អាចទទួលបានការងារធ្វើដើម្បីផ្គត់ផ្គង់ជីវភាពរបស់គាត់ដើម្បីជីវភាពរបស់គាត់ប្រចាំថ្ងៃហើយមានលទ្ធភាពដើម្បីសន្សំប្រាក់ដើម្បីអាចទៅបង់ថ្លៃសាលារៀនដើម្បីអាចសម្រេចគោលដៅជីវិតរបស់គាត់ណាអញ្ចឹងខ្ញុំនឹងព្យាយាមជំរាបទាំងអស់គ្នាពីមុខរបរ10ដែលខ្ញុំគិតថាមិនត្រូវការបទពិសោធន៍តទៅសោះឬក៏ត្រូវការដែរប៉ុន្តែត្រូវការបទពិសោធន៍តិចតួចប៉ុន្តែអាចផ្ដល់ចំណូលមានន័យថាអាចផ្ដល់ប្រាក់ខែឲ្យយើងគួរសមដែលយើងអាចសន្សំហើយយើងអាចរស់នៅក្នុងទីក្រុងឬក៏ទីប្រជុំជនបានណាអញ្ចឹងការងារ10មុខនោះមានអីគេខ្លះបងប្អូនអាចតាមដានវីដេអូនេះឲ្យបានចប់ទន្ទឹមនឹងនេះបើសិនជាគ្នាយើងជាអ្នកថ្មីទើបទៅចូលក្នុង channel នេះបងប្អូនអាចចុច subscribe ហើយចុចសញ្ញាកណ្ដឹងពេលនោះបងប្អូននឹងទទួលបានវីដេអូ update អំពីច្បាប់ការងារនៅក្នុងប្រទេសកម្ពុជាកិច្ចការងាររដ្ឋបាលការគ្រប់គ្រងទុនធានមនុស្សនិងវិធីសាស្ត្រស្វែងរកការងារធ្វើហើយបើបងប្អូនចង់មើលវីដេអូចាស់ចាស់កន្លងមកពាក់ព័ន្ធនឹងប្រធានបទទាំងអស់នេះបងប្អូនអាចចុច description ខាងក្រោមហើយរកពាក្យ playlistទន្ទឹមនឹងនឹងបើសិនជាគ្នាយើងណាចង់រៀនពីកិច្ចការងាររដ្ឋបាលហើយចង់បានសៀវភៅពាក់ e-book ទាក់ទងនឹងកិច្ចការងាររដ្ឋបាលតោះគ្នាអាចចុច description ខាងក្រោមហើយទាំងអស់គ្នាឃើញ link មួយគេឲ្យបំពេញទម្រង់មួយគេឲ្យបំពេញទាំងអស់គ្នាអាចបំពេញចូលសម្រាប់អ្នកដែលមើលតាម Facebook តោះគ្នាអាចមើលទៅលើខាងលើនៃ video នេះទាំងអស់គ្នានឹងឃើញទម្រង់មួយដែលទាំងអស់គ្នាអាចបំពេញបានត្រឡប់មកប្រធានបទរបស់យើងវិញគឺពាក់ព័ន្ធទៅនឹងការងារ10មុខដែលមិនទៀមទាបទពិសោធន៍ឬក៏ទៀមទាបទពិសោធន៍តិចតួចបំផុតដែលសិស្សថ្នាក់ទី12រៀនចប់ថ្នាក់ទី12ភ្លាមតើអ្នកគ្នាអាចមានឱកាសទទួលបានការងារទាំងអស់គ្នាធ្វើខ្ញុំលើកយកវីដេអូនេះពីព្រោះអ្វីដែលជាបទពិសោធន៍របស់ខ្ញុំពេលខ្ញុំរៀនចប់ថ្នាក់ទី12ឆ្នាំ2006ខ្ញុំងងឹតសូន្យតែម្ដងមានន័យថាពេលដែលខ្ញុំចង់មកធ្វើខ្ញុំចង់មកបំពេញនៅពេលដែលខ្ញុំអត់លុយខ្ញុំអត់ដឹងថាតើខ្ញុំទៅបំពេញមានការងារអីធ្វើគេអីខ្លះការងារអីខ្លះដែលខ្ញុំអាចដាក់ពាក្យធ្វើបានភ្លាមភ្លាមដើម្បីខ្ញុំអាចរកចំណូលបានខ្លះដើម្បីអាចមកផ្គត់ផ្គង់ការរស់នៅប្រចាំថ្ងៃនៅក្នុងទីក្រុងភ្នំពេញឬក៏ត្រូវការសន្សំលុយមួយចំនួនធ្វើការសិនដើម្បីអាចមានលុយយកទៅបង់ថ្លៃសាលាខ្ញុំគិតថាជីវិតបែបនេះមានសិស្សយើងចប់ថ្នាក់ទី12ច្រើនពីមួយឆ្នាំទៅមួយឆ្នាំគាត់ប្រឈមទៅនឹងបញ្ហាហើយជាពិសេសអ្នកដែលនៅតាមខេត្តទី1យើងអត់លុយហើយទី2យើងអត់ដឹងថាតើយើងត្រូវទៅទីក្រុងត
ៅមកទីក្រុងភ្នំពេញទៅស៊ីមរៀបឬក៏ទៅតាមទីប្រជុំជនធំៗដូចទីរួមខេត្តឯហ្នឹងយើងអត់ដឹងថាតើយើងឡើងទៅមិនពីព្រោះយើងមិនដឹងថាមានការងារអីដែលយើងអាចធ្វើបានបើឡើងទៅវាមានតែប្រថុយណាមានតែប្រថុយហើយយើងអត់ដឹងថាតើអឺបើយើងធ្វើការទៅយើងអាចរស់បានអត់មានឱកាសរៀនសូត្រកើតអត់បាទអញ្ចឹងថ្ងៃនេះការងារ10មុខដែលខ្ញុំនឹងណែនាំហើយអឺជាក់ស្ដែងនៅក្នុងទីផ្សាររបស់យើងមានការងារច្រើនជាងនេះច្រើនឆ្ងាយទៀតប៉ុន្តែខ្ញុំលើកយកតែការងារ10មុខដែលខ្ញុំមើលទៅថាវាមិនប្រាក់ឲ្យកម្លាំងខ្លាំងហើយវាថ្លៃធ្នូដែរសម្រាប់សោះដែរអ្នកទី12ព្រោះធម្មតាខ្ញុំគិតថាគ្នាយើងមកដបងបងប្រកាសជាមានភាពអៀនខ្មាស់ស្អីខ្លះអញ្ចឹងការងារមួយចំនួនប្រកែកប្រហែលជាទាំងអស់គ្នាប្រកាន់ប៉ុន្តែខ្ញុំណែនាំ10មុខនេះគឺការងារដែលខ្ញុំគិតថាទាំងអស់គ្នាអាចចូលធ្វើបានហើយទាំងអស់គ្នាមើលទៅមិនសូវប្រកាន់ខ្លួនហើយវាសមរម្យវាសមរម្យហើយយើងអាចទទួលបានប្រាក់ខែខ្ញុំគិតថាចន្លោះពី$180រហូតទៅដល់$250ឬ$270នៅក្នុងទីផ្សារការងាររបស់យើងហ្នឹងឯងអញ្ចឹងបើទាំងអស់គ្នាមួយខែអាចទទួលបាន$180ទៅ$250ខ្ញុំគិតថាទាំងអស់គ្នាអាចរស់បានហើយបើចេះសំទាំងអស់គ្នាអាចសំយកទៅបង់ថ្លៃសាលាខ្លួនឯងបានអញ្ចឹងមានន័យថានៅពេលដែលយើងឡើងមកដល់ភ្នំពេញយើងអត់ត្រូវការការគ្រប់គ្រងយើងអត់ត្រូវការចំណាយលុយអ្នកផ្ទះទេអញ្ចឹងមិនធ្វើឲ្យអ្នកផ្ទះលំបាកលំមិនទេខ្ញុំដឹងថាជីវភាពកូនអ្នកក្រជាទូទៅម៉ែឪគឺក្រុមគ្រួសារគឺលំបាកណាស់ហើយរត់តលុយបងសាលាយើងគឺលំបាកពេកហើយចុះទម្រាំការរស់នៅប្រចាំថ្ងៃតាមពិតការរស់នៅប្រចាំថ្ងៃគឺចំណាយច្រើនណាចំណាយច្រើនមែនទែនអញ្ចឹងយុវជនបើសិនជាយើងជាកូនអ្នកក្រកូនអ្នកស្រែដែលយើងជីវភាពខ្វះខាតខ្ញុំលើកទឹកចិត្តថាស្វែងរកការងារធ្វើណាតាំងពីឆ្នាំទី1ទៅពីពូអីពីពូបើយើងចាំដល់ឪពុកម្ដាយក្រុមគ្រួសារយើងឧបត្ថម្ភយើងគេហៅយើងនឹងកើត stressពីព្រោះយើងគិតថាគ្រួសារយើងក្រីក្រពិបាកហើយបើសិនជាយើងទៅបិចបោចយកលុយថែមទៀតមកដើម្បីឲ្យយើងរៀននៅភ្នំពេញយើងហត់តែលំបាកអញ្ចឹងអាគូក្បាលប្លុកគូក្បាលរបស់យើងមួយថ្ងៃគិតតែរឿងstress ទេពីព្រោះយើងអាណិតដល់ក្រុមគ្រួសាររបស់យើងផងណាមួយយើងគិតថាខ្លួនយើងទោះជាបានលុយនឹងមកក៏វាអត់ទៅគ្រប់គ្រាន់នៅក្នុងការចាយវាប្រចាំថ្ងៃនៅក្នុងការរស់នៅក្នុងទីក្រុងដែរអញ្ចឹងជាបញ្ហាគឺមានន័យថាយើងរៀនក៏មិនចូលបាទមួយថ្ងៃទាំងអស់គ្នានឹងប្រកាសជា stress អញ្ចឹងខ្ញុំលើកទឹកចិត្តថាបើអត់លុយទេទាំងអស់គ្នាគួរតែរកការងារធ្វើសិនណាធ្វើការងារធ្វើសិនអញ្ចឹងខ្ញុំសូមណែនាំការងារ10ហ្នឹងខ្ញុំនិយាយទៅតែម្ដងគឺការងារទី1គឺ customer serviceសេវាកម្មអតិជនជាបុគ្គលិកបម្រើសេវាកម្មអតិជនតាមពិតក្រុមហ៊ុននៅក្នុងទីក្រុងភ្នំពេញរាប់សែនក្រុមហ៊ុនណារាប់ម៉ឺនរាប់សែនក្រុមហ៊ុនសំខាន់ទាំងអស់គ្នាដាក់ចិត្តថាទាំងអស់គ្នាចង់ធ្វើការបើទាំងអស់គ្នាចង់ធ្វើការសេវាកម្មអតិជនទាំងអស់គ្នាអាចដើរដាក់ពាក្យហើយជាពិសេសឱកាសសម្រាប់នារីបើគាត់ជាសិស្សនារីចេះអង់គ្លេសបន្តិចតួចបាទចេះអង់គ្លេសល្មមចេះវាយកុំព្យូទ័រតិចតួចអញ្ចឹងមិនថាបើនៅថ្នាក់វិទ្យាល័យតោះអ្នកនេះគួរតែព្យាយាមរៀនអង់គ្លេសបន្តិចមកបាទកុំព្យូទ័របន្តិចមកឲ្យតែចេះវាយឲ្យតែចេះនិយាយបានខ្លះតពន់ទៅនឹងភាសាអង់គ្លេសស្ដាប់បាននិយាយបានខ្លះតោះអ្នកនេះមកដល់ភ្នំពេញភ្លាមតោះអ្នកនេះជានារីជាពិសេសបាទបុរសក៏បានដែរប៉ុន្តែគ្រាន់តែជាពិសេសជានារីគឺយើងអាចដាក់ពាក្យជា customer service បានសេវាកម្មអតិថិជនក្រុមហ៊ុនត្រូវការច្រើនណាស់តោះអ្នកនេះ
ហាងកាហ្វេតើអស់នេះទៅមើលក្រុមទៅមើលហាងកាហ្វេ Brown ទៅមើល Amazon ទៅមើល Starbucks ទៅមើលអីគាត់ធ្វើការបុគ្គលិករាល់ថ្ងៃណាគាត់ធ្វើការបុគ្គលិករាល់ថ្ងៃហើយការងារអស់ហ្នឹងសិតតែមើលទៅសិតតែថ្លៃធ្នូណាហើយយើងរៀនបានជំនាញទៀតហើយធ្វើការកន្លែងធ្វើការអស់ហ្នឹងធ្វើការតែ8ម៉ោងអញ្ចឹងមានន័យថាបងប្អូនអស់នេះចូលធ្វើការពេលព្រឹកទៅងើបម៉ោង6ឬក៏ម៉ោង7 8គេចូលធ្វើការម៉ោង5យើងចេញអញ្ចឹងយើងអាចទៅរៀនថ្នាក់បញ្ញាបត្រយើងឬបញ្ញាបត្ររងយើងនៅពេលយប់បានណាម៉ោង5កន្លះដល់ម៉ោង8កន្លះឬក៏ម៉ោង8អីចឹងទៅយើងអាចទៅរៀនបានឃើញអត់អញ្ចឹងយើងរកការងារនៅពេលព្រឹកធ្វើទៅណាការងារនៅពេលថ្ងៃហ្នឹងយើងអាចធ្វើបានអញ្ចឹងនៅតាមភោជនីយដ្ឋានក៏ត្រូវការអ្នកបម្រើច្រើនទាំងអស់នេះឃើញភោជនីយដ្ឋានយើងរីកដូចផ្សិតណាភោជនីយដ្ឋានយើងរីកដូចផ្សិតអញ្ចឹងទាំងភោជនីយដ្ឋានបរទេសទាំងភោជនីយដ្ឋានខ្មែរឥឡូវវាមានលក្ខណៈស្តង់ដាច្រើនហើយបាទអញ្ចឹងទាំងអស់នេះអាចដាក់ពាក្យទៅផ្នែកទាំងបានទន្ទឹមនឹងបើទាំងអស់នេះរៀនផឹកទាំងអស់នេះអាចទៅរកការងារនៅតាម pub បានតាណា pub កន្លែងគេស៊ីផឹកតិចតួចហើយគេស្ដាប់ភ្លេងអីចឹងណាបាទតោះនេះអាចទៅធ្វើការនៅក្នុងខ្ញុំគិតថាប្រាក់ខែមិនតិចជាង180ទៅ250ដុល្លារ most likely ប្រហែលជានៅតាម pub ឬភោជនីយដ្ឋានជាទូទៅប្រាក់ខែ180ដុល្លារប៉ុន្តែគាត់មានលុយធីបគាត់មានអីទៅបូកគ្នាទៅប្រហែលជា200ជាងអីដែរណា200ជាងអីដែរការងារផ្នែក customer service នៅតាមស្ថាគារនៅភ្នំពេញយើងនៅខេត្តច្រើនណាហើយសិស្សត្រូវការ customer service ហេតុអីក៏យើងរៀនចប់12ហើយគ្រាន់តែមកធ្វើ customer service អត់បានគ្រាន់តែទទួលភ្ញៀវដើរចូលមកស្វាគមន៍ភ្ញៀវណាជូនភ្ញៀវទៅមើលបន្ទប់អីហ្នឹងហេតុអីក៏យើងអត់ចេះណាគឺយើងមានសមត្ថភាពដែលអាចធ្វើការងារនឹងបានបាទចរិតឲ្យទៅរុះរេរាក់ទាក់តិចទៅយើងអាចធ្វើបានហើយការងារទី2គឺការងារ call center បាទការងារ call center សេវាកម្មផ្នែកប្រឹក្សាយោបល់ឬក៏ទទួលទូរស័ព្ទណាតើអ្នកនេះដូចជានៅក្រុមដូចធនាគារតើអ្នកនេះមើល24ម៉ោងគេតេណាគេតេ24ម៉ោងជួយគេត្រូវការបុគ្គលិកធនាគារត្រូវការក្រុមហ៊ុនទូរស័ព្ទត្រូវការក្រុមហ៊ុនអ៊ីនធឺណិតត្រូវការក្រុមហ៊ុនដឹកជញ្ជូនត្រូវការណាសិតតែត្រូវការអ្នកទទួលទូរស័ព្ទអញ្ចឹងសិតតែយើងអាចធ្វើបានណាការងារទី3គឺអ្នកណំសាអ្នកចែកសំបុត្រទាំងអស់គ្នាតោះនេះធ្វើការនៅក្រុមហ៊ុនធួក្រុមហ៊ុនអីហ្នឹងក្រុមហ៊ុនធួសិតតែត្រូវការអ្នកចែកសំបុត្រណាត្រូវការអ្នកចែកសំបុត្រច្រើនក្រុមហ៊ុន Express ណាក្រុមហ៊ុន Express ខាងចែកអីវ៉ាន់ហ្នឹងក៏គាត់ត្រូវការបុគ្គលិកផ្នែកហ្នឹងច្រើនការងារទី4គឺបុគ្គលិកដឹកជញ្ជូនបុគ្គលិកដឹកជញ្ជូនទាំងអស់គ្នាធានពេលព្រឹកទៅទាំងអស់គ្នាអាចដឹកជញ្ជូនពេលថ្ងៃពេលល្ងាចទៅហើយបើទាំងអស់គ្នារៀនពេលល្ងាចតោះនេះអាចដឹកពីព្រឹកដល់ល្ងាចម៉ោង5អីចឹងទៅណាតោះនេះអាចដាក់ពីឲ្យគេអត់ត្រូវការបត់ពិសោធន៍អីច្រើនទេសំខាន់អត់ចេះបើកម៉ូតូទេណាអត់សំខាន់អត់ចេះបើកម៉ូតូខ្ញុំធានាថាមកដល់សម័យនេះហើយតោះនេះភីច្រើនគឺសិតតែចេះបើកម៉ូតូទេតោះនេះមើលដូចជាពួក app សម្រាប់ដឹកជញ្ជូនម្ហូបអាហារនៅក្នុងពេញនេះត្រូវការបុគ្គលិកប៉ុណ្ណាថ្ងៃយើងអត់ចាំបាច់មានម៉ូតូគេមានម៉ូតូយើងស្រាប់ផងដូចជាញ៉ាំ24ដូចជា e-gate ណាតោះនេះដូចជាក្រុមហ៊ុន Pizza Company ដូចជា Domino Pizza បាទឬក៏ Cafe សំបីតែ Brown ខ្លួនឯងក៏ Brown ក៏គេមាន delivery service ប្រកេតដែរណាអញ្ចឹងបើសិនជាយើងកំងកាហ្វេក៏គេដឹកឲ្យយើងដល់កន្លែងអញ្ចឹង
គុំហ៊ុនទាំងអស់នោះសិតទៅត្រូវការអ្នកដឹកជញ្ជូនបុគ្គលិកដឹកជញ្ជូនហើយប្រភេទបុគ្គលិកដឹកជញ្ជូននេះមិនត្រូវការបទពិសោធន៍ទេច្រើននេះដូចខ្ញុំថាអញ្ចឹងការងារទី5ដែលទាំងអស់នេះអាចរកបានដែរគឺ bill collector ដើរប្រមូលលុយអ្នកដើរប្រមូលលុយណាដូចជាក្រុមហ៊ុនអ៊ីនធឺណិតឯច្រើនគឺក្រុមហ៊ុនដែលផ្ដល់សេវាកម្មហើយជាក្រុមហ៊ុនដែលត្រូវការលុយប្រចាំខែមានន័យថាអតិថិជនត្រូវបង់លុយប្រចាំខែហើយគេដើរប្រមូលអញ្ចឹងក្រុមហ៊ុននឹងពិតជាត្រូវការបុគ្គលិកផ្នែកដើរប្រមូលលុយណាបើមិនដើរប្រមូលលុយក៏ដើរដាក់ invoice ដែរដើរដាក់ invoice មានន័យថាយកវិក័យប័ត្រដើរដាក់ណាគេសិតតែត្រូវការណាហើយអត់ចាំបាច់មានប័ណ្ណពិសោធន៍ច្រើនទេហើយគុំពេលខ្លះមិនត្រូវការប័ណ្ណពិសោធន៍ទោះទៅសោះរបរទី6គឺ taxi driver បើទាំងអស់គ្នាគិតថាអីចង់បានសេរីភាពទាំងអស់គ្នាអត់ចង់ធ្វើការ8ម៉ោងបានតែទាំងអស់គ្នាតើអ្នកគ្នាមានម៉ូតូខ្លួនឯងទៅភ្ជាប់ app ជាមួយ pass app ក៏ដោយជាមួយ grab ជាមួយ pass app ណាឬ app ផ្សេងផ្សេងទៀតដូច Tada ផ្សេងផ្សេងចឹងទៅយើងភ្ជាប់ app ទៅយើងអាចធ្វើជាអ្នករត់ម៉ូតូឌុបពេលណាដែលយើងទៅណេណាពេលណាដែលយើងទៅណេពេលណាដែលយើងចង់បើក app ហ្នឹងទៅមានអ្នកបុកចូលឬក៏ទិញតុកតុកមួយចំណាយលុយម្ដងទិញតុកតុកមួយដើម្បីរត់ហើយល្ងាចឡើងយើងអាចទៅរៀនបានឬក៏យើងរៀនពេលព្រឹកថ្ងៃឡើងទៅណេរហូតទៅដល់យប់យើងអាចរត់តុកតុកបានណាសំខាន់យើងតាំងចិត្តតស៊ូថាយើងចង់រៀនហើយយើងខ្ញុំគិតថាទាំងអស់គ្នាអាចធ្វើការងារទាំងអស់ហ្នឹងបានdata entry ការងារទី7គឺការបញ្ចូលអ្នកបញ្ចូលទិន្នន័យអ្នកបញ្ចូលទិន្នន័យតាមពិតក្រុមហ៊ុនបញ្ចូលទិន្នន័យក៏ចាប់ផ្ដើមមានចំនួនកើនឡើងដែរខ្ញុំលើកឧទាហរណ៍មួយដូចជាក្រុមហ៊ុន DDD អង្គការខ្ញុំគិតថាវាជា social enterprise របៀបជាពាក់កណ្ដាលអង្គការពាក់កណ្ដាលក្រុមហ៊ុនដូចជា DDD អីហ្នឹងគឺគាត់ត្រូវការមួយឆ្នាំមួយឆ្នាំត្រូវការមនុស្សច្រើនពូគម្រោងគាត់គម្រោងបញ្ចូលទិន្នន័យគាត់ឲ្យក្រុមហ៊ុនផ្សេងផ្សេងក្រុមហ៊ុនក្នុងស្រុកក្រុមហ៊ុនអន្តរជាតិអញ្ចឹងគាត់ត្រូវការច្រើនត្រូវការច្រើនអ្នកដើម្បីជួយទី8គឺទី9គឺសំទោសទី8គឺ freelancer for event មានន័យថាជាបុគ្គលិកយើងបុគ្គលិកម្ដងម្កាលមានន័យថាយើងអត់ចាំបាច់ធ្វើការពេញម៉ោងទេធ្វើការម្ដងម្កាលឧទាហរណ៍ថាក្រុមហ៊ុនគេមាន event អីគេកើតឡើងអាហ្នឹងយើងសំខាន់យើងចេះតាក់ទងជាមួយក្រុមការងារក្នុងសាលាយើងជាមួយក្រុមហ៊ុនអីទៅតែយើងបានទៅធ្វើម្ដងគេហៅយើងរហូតហើយគេហៅយើងរហូតហើយដូចជាក្រុមហ៊ុនទូរស័ព្ទណា freelancer មានន័យថាដើរចែក SIM អីយើងទៅទៅឈរនៅកន្លែង booth គេចាំចែកចាំចុះឈ្មោះការងារនេះជាទូទៅអត់បានប្រាក់ខែហ្មងទេតែគេឲ្យថ្ងៃជួនកាលមួយថ្ងៃ5 10រៀលជួនកាលមួយថ្ងៃ20រៀលអញ្ចឹងបើមួយអាទិត្យទាំងអស់នេះអាចធ្វើបាន5ថ្ងៃទាំងអស់នេះបាន100ដុល្លារអីបាត់ហើយណាអញ្ចឹងការងារហ្នឹងនៅក្រុមហ៊ុនទូរស័ព្ទក្រុមធនាគារឆ្នោតសូម្បីតែពួក app មួយចំនួនបាទ app ដូច Grab ដូចអីនេះសិតទៅត្រូវការអ្នកដែលធ្វើការជា freelancer ណា freelancer ការងារទី9គឺបុគ្គលិកខាង catering catering service យើងអាចទៅធ្វើការជាផ្នែកបើនិយាយសាមញ្ញថាជាអ្នករត់តុកប៉ុន្តែមិនមែនវាចំជាអ្នករត់តុកទេក្នុងករណីក្រុមហ៊ុនមួយចំនួនគេផ្ដល់សេវាកម្មដឹកជញ្ជូនម្ហូបមានន័យថាគេធ្វើដូចម្ហូបការម្ហូបបុណ្យអីចឹងណាប៉ុន្តែគេធ្វើលក្ខណៈ professional សម្រាប់ក្រុមហ៊ុនសម្រាប់ធនាគារសម្រាប់កន្លែងរដ្ឋាភិបាលឯងពេលគេមានប្រជុំពេលមានអីចឹងទៅនៅកន្លែងគេ
ដឹកមកហូមដឹកអីអីយកទៅរៀបចំនៅកន្លែងនោះតែម្ដងអញ្ចឹងយើងអាចចុះឈ្មោះជាក្រុមចូលជាក្រុមនឹងដែរអញ្ចឹងយើងអាចស៊ីប្រាក់ខែក៏បានឬក៏យើងស៊ីថ្ងៃទៅតាមនឹងថ្ងៃ5 10 20រៀលឬ25រៀលអីចឹងទៅអញ្ចឹងអានឹងដូច freelancer អញ្ចឹងណាដូច freelancer ប៉ុន្តែគាត់ថា service វាខុសគ្នាវាតកតងទៅនឹង catering មានន័យថាខាងម្ហូបអាហារការងារទី10ដែលខ្ញុំរៀបរាប់ដែលវាមិនត្រូវការបទពិសោធន៍ដែរនេះគឺជំនួយការចុងភៅតាមភូជនីយដ្ឋានច្រើនណាស់ត្រូវការជំនួយការចុងភៅណាអញ្ចឹងវាត្រូវហត់បន្តិចប៉ុន្តែទាំងអស់គ្នាអាចរៀនបានហើយពេលខ្លះវាសិនទាំងអស់គ្នាធ្វើការនៅភូជនីយដ្ឋានដូចជាជំនួយការចុងភៅអីជាទូទៅគេឲ្យម្ហូបយើងហើយអញ្ចឹងមានថាម្ហូបមួយយើងលែងចំណាយអញ្ចឹងហើយណាក៏យើងរួចបាន2ពេលទេក្នុងមួយថ្ងៃណាពីរពេលក្នុងមួយថ្ងៃអញ្ចឹងយើងត្រូវចំណាយតែមួយពេលទេហើយអញ្ចឹងបានប្រាក់ខែមកហូបតែមួយពេលទៀតទន្ទឹមនឹងសំដើម្បីបង់ថ្លៃសាលាបើសាលាមួយឆ្នាំ4 5 600ខ្ញុំគិតថាបើទាំងអស់គ្នាចេះសំប្រាក់ខែដែលបានមកប្រាក់ខែ180ទៅ250តោះគ្នាចេះសំតោះនេះអាចសំបានដើម្បីទៅបង់បានណាបាទអញ្ចឹងត្រឡប់មកវិញសួរថាតើពេលខ្ញុំរៀនចប់អាចមានការងារអីធ្វើខ្ញុំគិតថាខ្ញុំណែនាំការងារ10ប្រភេទនេះទាំងអស់គ្នាអាចជ្រើសរើសខ្លួនឯងទៅជាក់ស្ដែងនៅក្នុងទីផ្សារការងាររបស់យើងមានការងារច្រើនជាងនឹងឆ្ងាយច្រើនជាងនឹងឆ្ងាយប៉ុន្តែគាត់ថាខ្ញុំរៀបរាប់10នេះអាចថាជាការងារដែលខ្ញុំមើលទៅវាសមល្មមដែលគ្នាយើងមកពីខេត្តនេះយើងអាចដាក់ពាក្យដើម្បីធ្វើបានណាដាក់ពាក្យធ្វើបានអរគុណទាំងអស់គ្នាសម្រាប់គ្នាយើងណាដឹងថាមានការងារអីផ្សេងទៀតនៅក្នុងទីផ្សារការងាររបស់យើងដែលមិនត្រូវការបទពិសោធន៍ទាំងអស់គ្នាអាចដាក់នៅ comment នៅខាងក្រោមបានអញ្ចឹងមានន័យថាពេលគ្នាយើងក្មេងៗដែលគាត់រៀនថ្នាក់ទី12ចប់គាត់អាចមកមើលវីដេអូនេះគាត់អាចដឹងថាមានការងារអីបន្ថែមទៀតណានេះជាការចូលរួមចំណែកសម្រាប់យុវជនរបស់យើងអរគុណទាំងអស់គ្នាតោះគ្នាបើតោះគ្នាណាដែលមិនទាន់បាន subscribe អាច subscribe ក្នុង channel នេះអរគុណច្រើនជំរាបលា